ហ្នឹងហើយសូមគោរពជំរាបសួរបងប្អូនលោកឪពុកអ្នកម្ដាយអ៊ំពូមីងទាំងអស់ថ្ងៃនេះក្រុមគណៈកម្មការបឹងយើង បានរៀបចំតុងសែនមួយ ជាតំណាងប្រពៃណីរបស់ជនជាតិដើមភាគតិចអាក្នុងខេត្តរតនគិរីនិងជនជាតិដើមភាគតិចផ្សេងផ្សេងៗទៀតក្នុងប្រទេសកម្ពុជាយើងហើយនេះជាតុងសែនមកតំណាងឲ្យជនជាតិដើមភាគតិចអឺមិនខុសពីអាផ្ទះកូនកន្លោះកូនក្រមុំទេ អញ្ចឹងណាជាតំណាងរបស់ខេត្តទាំងមូលបាទហើយបើធ្វើតុងនេះ គឺមានន័យថាជាអ្នកថែរក្សាការពារធនធានធម្មជាតិបាទបាទខ្លាំងជាងគេបំផុតគឺនឹងហើយបាទបើមានធនធានធម្មជាតិគឺប្រពៃណីគឺនៅជាមួយគ្នា គឺមានមានប្រពៃណីដូចគ្នាអញ្ចឹងប្រពៃណីនេះ គឺសំខាន់ណាស់សម្រាប់ខេត្តរតនគិរី បាទជាតំណាង គេហៅថាតុងសែនហើយតុងនេះគឺបង្ហាញពីការសាមគ្គីភាពបាទរវាងជនជាតិដើមភាគតិច និងជនជាតិដើមភាគតិចដទៃទៀតនៅក្នុងប្រទេសកម្ពុជា ហើយនឹងជាពិសេសគឺតំណាងឲ្យការថែរក្សាធនធានធម្មជាតិព្រៃឈើបាទហើយការធ្វើសកម្មភាពទាំងអស់នេះគឺយើងតាមធម្មតាគឺយើងយើងសែនបងប្អូនដឹងហើយយើងសែន សែនព្រេនសែនព្រេនហ្នឹងគឺមានស្រាពីងបាទមានមន់មួយស្រាមួយពីងហើយជ្រូកមួយស្រាពីងទៀតហើយនឹងស្រាធំមួយទៀតជាមួយក្បីមួយហ្នឹងតាមធម្មតាគេសែនណាគេសែនភូមិជាពិសេសតែពេលនេះយើងធ្វើដើម្បីតាំងពិព័រណ៍ទេ បាទមិនមែនសែនទេបាទគ្រាន់តាំងពិព័រណ៍ឲ្យពិភពលោកគេដឹងឮអំពីជនជាតិដើមភាគតិចខេត្តរតនគិរីរបស់យើងហ្នឹងហើយយើងមិនអាចយកគោក្បីក្បីនៅទៅដាក់ក្នុងនឹងបានទេហាមសត្វព្រៃសត្វដែលដាក់ជារបៀបសែនអត់បានទេដោយសារយើងធ្វើដើម្បីបង្ហាញហើយណាមួយទៀតអាហ្នឹងតើតែនៅភូមិបានគេធ្វើបានហ្នឹងហើយហើយទាំងអស់នេះគឺជាចំណុចគួរឲ្យចាប់អារម្មណ៍មួយ ដែលបង្ហាញអំពីអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចក្នុងខេត្តរតនគិរីបងប្អូនដឹងហើយជនជាតិដើមភាគតិចតែងតែមានពាក្យនៅពេលដែលគេធ្វើអានេះធ្វើអាតុងសែននេះគឺគេមានពាក្យមួយគេហៅថាជាភាសាតំពួនថាតពេជឹកយរតមុងបាទស្តោកលូសកេបលឹងលូកពៅហ្នឹងហើយនេះសម្រាប់កាប់ក្បីណាបងប្អូនហ្នឹងហើយពាក្យ3ម៉ាត់ហ្នឹងសត្វទាំង3ប្រភេទហ្នឹងស្រាពីង3ពីងហ្នឹងគេយកមកសែនក្នុងនេះតាមធម្មតាដែលគេធ្វើតាមភូមិណាតែនេះជាការតាំងបង្ហាញសម្រាប់តាំងពិព័រណ៍ទេមិនមែនធ្វើដូចហ្នឹងទេហ្នឹងហើយអរគុណច្រើនបងប្អូនបងប្អូនកុំភ្លេចពេលផឹកស្រាពីងបងប្អូនឃើញហើយគេធ្វើនឹងគេសែនស្រាពីងហ្នឹងមានន័យថាក្នុងស្រាពីងហ្នឹងគឺបង្កប់សំខាន់ជាងគេហេតុដែលគេធ្វើហ្នឹងគឺដោយស្រាថ្នាំបាទដោយសារថ្នាំបុរាណនៅក្នុងនឹង15មុខបាទនឹងដើម្បីសុខភាពមិនមែនដើម្បីផឹកតប៉ែឡែទេអាហ្នឹងបាទហើយមួយទៀតគឺទាក់ទងនឹងការថែរក្សាភាសារបស់ពួកគេបាទថែរក្សាភាសារបស់គេពេលសែនទៅយើងនិយាយភាសានឹងទី3គឺជាការទាក់ទងតំណែងជាមួយអរុក្រិយអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ស្រុកនៅទីនោះបាទហ្នឹងហើយនោះហើយបានជាគេសែនស្រាពីងហ្នឹងហើយជាមួយតុងសែននេះបាទអរគុណច្រើនបងប្អូន។